ចាជំរាបសួរបងប្អូនទាំងអស់គ្នាដែលបានចូលទស្សនាចាវីដេអូរបស់អ្នកគ្រូដែលចាមើលរាសីប្រចាំឆ្នាំទាំង12ប្រចាំខែ6ឆ្នាំ2026ចាតកតងនឹងចារាសីអ្នកកើតឆ្នាំជូតប្រចាំខែ6ឆ្នាំ2026សម្រាប់អ្នកកើតឆ្នាំជូតនៅក្នុងខែ6នេះចាបងប្អូនប្រយ័ត្នពាក់ព័ន្ធនឹងសុខភាពចាបងប្អូនមានជំងឺស៊ីស្កាត់ច្រើនណាបងប្អូនចាហើយក៏ពាក់ព័ន្ធនឹងជំងឺផ្លូវដង្ហើមចាជំងឺសួតហើយនឹងជំងឺបេះដូងក៏ធ្វើឲ្យបងប្អូនហត់ហើយពាក់ព័ន្ធនឹងសរសៃឈាមចាអញ្ចឹងបងប្អូនដែលកើតឆ្នាំជូតសូមមានការប្រុងប្រយ័ត្នឲ្យបានច្រើនតាក់ទងនឹងការញ៉ាំចាពាក់ព័ន្ធនឹងជាតិអាល់កុលឬក៏ការទាស់នឹងចំណីអាហារចាឬក៏បងប្អូនពាក់ព័ន្ធនឹងការញ៉ាំចាគ្រឿងស្រវឹងពួកបងប្អូននៅក្នុងខែ6បងប្អូនដែលកើតឆ្នាំជូតគឺពាក់ព័ន្ធនឹងការជប់លៀងចាការជប់លៀងនិងការជួបជុំមានច្រើនចាហួសពីការរំពឹងទុកចាអញ្ចឹងបងប្អូនបើសិនជាបងប្អូនអាចបានបងប្អូនកម្មវិធីអ្វីក៏ដោយបងប្អូនអញ្ជើញក៏តាមចាំចិត្តបងប្អូនចោះក៏ប៉ុន្តែការញ៉ាំបងប្អូនតែចេះគ្រប់គ្រងខ្លួនឯងឬក៏បងប្អូនត្រូវញ៉ាំចំណីអាហារណាដែលមិនប៉ះពាល់ដល់សុខភាពរបស់បងប្អូនណាចាហើយបងប្អូនដែលកើតឆ្នាំជូតចាពាក់ព័ន្ធនឹងបងប្អូនមិនមានសំណាងចាល្អទេណាបងប្អូនណាទោះសំណាងមកក៏ពិតមែនតែអត់មានភាពច្បាស់លាស់មិនមានភាពនឹងណមិនមានស្ថិរភាពចាពាក់ព័ន្ធរឿងលុយកាក់ឬក៏ពាក់ព័ន្ធនឹងការបងប្អូនចាធ្វើចំនួនអ្វីមួយចាសូមមានការប្រុងប្រយ័ត្នបងប្អូនណាពាក់ព័ន្ធនឹងការភូតកុហកការបោកប្រាស់ចាសូមមានការប្រុងប្រយ័ត្នព្រោះពាក់ព័ន្ធនឹងសំណាងរបស់បងប្អូនពាក់ព័ន្ធនឹងលុយកាក់អត់មានស្ថិរភាពទេនៅក្នុងចាខែ6ឆ្នាំ2026ចាអញ្ចឹងបងប្អូនដែលកើតឆ្នាំបន្តបន្ទាប់ទៀតបងប្អូននឹងចាំទស្សនានៅវីដេអូក្រោយចាហើយអ្នកគ្រូក៏អរគុណបងប្អូនច្រើនដែលតែងតែតាមដានវីដេអូចារបស់អ្នកគ្រូកន្លងមកចាអរគុណដល់បងប្អូនការគាំទ្រនៅ page ហុងស៊ុយមើលឃើញថ្ងៃថ្មីរបស់អ្នកគ្រូចាឈ្មោះសុកចន្ទធីបងប្អូនចាហើយក៏បងប្អូនដែលបានអានវិស័យក៏ដូចជាបងប្អូនដែលចេញប្លង់ហុងស៊ុយផ្ទះយ៉ាងច្រើនចាមួយរយៈនេះអ្នកគ្រូរវល់ខ្លាំងមិនបានធ្វើជាវីដេអូឬក៏ការ live ដោយសារអ្នកគ្រូមានការរវល់ចុះខេតបងប្អូនដោយសារមានបងប្អូនយើងដែលគាត់ចារៀបជប់ទ្របខ្លាយជាមហាសេដ្ឋីនោះក៏ច្រើនចោះដង្ហើមនេះក៏ច្រើនហើយនឹងចេញប្លង់ហុងស៊ុយផ្ទះច្រើនធ្វើអ្នកគ្រូមានការមមាញឹកមិនបានចេញចាការ live ក៏ដូចជាវីដេអូជូនបងប្អូនចាអញ្ចឹងអរគុណច្រើនបងប្អូនជម្រាបលាជូនពរបងប្អូនមានសេចក្តីសុខមានសុភមង្គលក្រុមគ្រួសារគ្រប់ក្រុមគ្រួសារបងប្អូនណាជម្រាបលា។